អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 7ព្រឹក កម្មវិធីព័ត៌មានដោយអេងគីមហុង គណៈបកធំពីរនិងបណ្ដុះបណ្ដាសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនអញ្ញាធិជិតអប្សរានិងចុះរុះរើសំណងខុសច្បាប់នៅក្នុងតំបន់អង្គរបោះឆ្នោតសភានៅបារាំងលទ្ធផលបឋមបង្ហាញថាគណៈបកលោកប្រធានាធិបតីម៉ាក្រុងនិងបានសម្លេងភាគច្រើនក្រុមហ៊ុនអាកាសយ៉នឹងមានមន្ត្រីសង្ស័យចំពោះប្រសិទ្ធភាពនៃវិធានការសន្តិសុខរបស់អាមេរិកកូនប្រុសហ្គាដាហ្វីអតីតមេដឹកនាំប្រដាប់ការនៅលេខ2បានរួចខ្លួន មួយសប្តាហ៍ក្រោយការបោះឆ្នោតគណៈបកសង្គ្រោះជាតិបានសម្រេចបង្កើតគណៈកម្មការពិសេសមួយដើម្បីពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់ដឹកនាំដោយលោកសុនឆៃដែលនឹងផ្ដើមការងារចាប់ពីថ្ងៃទី13មិថុនាទៅចំណែកគណៈបកប្រជាជនកម្ពុជាក៏នឹងពង្រឹងគោលចំហក្រុមការចំពោះមន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនដែរនៅក្រោយការប្រកាសលទ្ធផលបោះឆ្នោតផ្លូវការពង្រឹងសេវាសាធារណៈកុំឲ្យមានការថ្នាំងថ្នាក់ព
ក្នុងបរិយាកាសបែបនេះលោកសុកអេសានបន្ថែមថាមន្ត្រីឃុំសង្កាត់របស់គណៈបកប្រជាជនមិនបានជាប់ឆ្នោតក៏ទទួលបានការបណ្ដុះបណ្ដាលពីគណៈបកដែរចំណែកគណៈបកសង្គ្រោះជាតិវិញបន្ថែមពីលើការបង្កើតគណៈកម្មការពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់ហើយគណៈបកនិងបង្កើតគណៈកម្មការចំណោះនៅតាមបណ្ដាខេត្តដែលមានមេឃុំចៅសង្កាត់របស់គណៈបកសង្គ្រោះជាតិជាប់ឆ្នោតលោកសំឆៃប្រធានគណៈកម្មការថ្មីនេះបានគូបញ្ជាក់ថាការព
ពីនិតផ្ទៀងផ្ទាត់ឡើងវិញនៅលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅតាមឃុំសង្កាត់ទាំងអស់ចាប់ពីថ្ងៃទី13មិថុនាទៅក៏ជបបញ្ជាក់ថាការពីនិតផ្ទៀងផ្ទាត់លទ្ធផលបោះឆ្នោតនេះគឺបន្ទាប់ពីខ្លួនបានទទួលកញ្ចប់ខពិសេសនិងកញ្ចប់ខប្រមទាំងសម្ភារៈ នឹងឯកសារបោះឆ្នោតពាក់ព័ន្ធពីគណៈកម្មាធិការរាជធានីខេត្តចំការបោះឆ្នោតទាំង25រាជធានីខេត្តសូមបញ្ជាក់ថាការទទួលកញ្ចប់ខនិងខពិសេសគឺធ្វើឡើងចាប់ពីថ្ងៃទី11រហូតដល់ថ្ងៃទី13មិថុនា ដែលឡាយក្រោយការបោះឆ្នោតឃុំសង្កាត់កន្លងទៅគេសង្កេតឃើញថាមានការមានចលនាផុសផុលលៀបពណ៌ដៀមដាមរិះគន់បែបចំអកលក់លើយដាក់គ្នារវាងអ្នកគ្រប់គ្រងគណៈបញ្ញោបាយផ្សេងគ្នាសកម្មភាពការកក់ក្រឡើងសកម្មភាពទាំងនេះភាគច្រើនបានកើតឡើងនៅលើបណ្ដាញសង្គម Facebook អ្នកតាមដានសង្គមនយោបាយប្រមានថាទង្វើនេះអាចនាំមកនូវការបែកបាក់ជាតិសូមស្ដាប់ការសង្កេតរបស់លោកបណ្ឌិតយ៉ាងពៅអ្នកស្រាវជ្រាវនៃរាជមនសភាកម្ពុជានៅតទៅ การเรียบร้อยนี่ที่อาชาทมกับบ้านโตกับบ้านก็สนใจเรียกเพื่อเอาสังคมเรียนตัวนู้นปฏิปุลมันหล่อในฝ่ายจากการเรียบร้อยนี่ที่มุ่งเรียนเรียบร้อยนี่มุ่งนับชนะมุ่งเรียบร้อยนี่สำเร็จยึดตัวรองดอกนี่อยู่แต่เลยนี่ดักเคลื่อนเคลื่อนเชียงเชียงไปยังนี้ยังเคยเอาสังคมเรียนใบบักโดยฉะนั้นยังกระทำวิอาจิปันหาทมสำหรับสังคมเรียนรองคณะเพื่อได้ไปเชื่อมเชื่อโดยมันบานเตรียมตัวปอดมีเชื่อโดยมันเรียนหาทอลมาให้ เรียบร้อยนี่ต้องจูตามนี่ต้องเอาไปหาหนังเรียนการใบแจกสังคมที่ตัวรับเรื่องเรียนสำนักเรียนคำรับแจ้งบอกว่าเชื่อคือตะเกียงก็คือไปฉลาดต้องวิอาไปเชื่อเจ้านะจะลาเจ้าสังคมแต่หลายนี่ยืมคมเสื้อผ้าฟ้าหรือจะลาเจ้าสังคมนี่ปลุกไอ้วิอาอย่างการเลี้ยงโดยในวิภพอาราบอิสลามมาคือได้ทราบไปบรรดาสังคมในเรียนการเชื่อต่อเนื่องอะไรไอ้ยืมบทรอบเรียนตลอดมาตุสวัสดิ์เจ็บซับไอ้ยืมก็ทราบแต่การเรียบร้อยนี่หรือเรื่องเกี่ยวกับทางยืมอะไรท่า ดูนุ๊กไอ้จังไก่มาให้เมียนใบบะถึงกลมให้ช่วยเอาเยื่อชนาถึงกลมเราโหดเราตามผู้ชนะเชียงเคยยืนมาเราปฏิบัติหนึ่งชั้นยืนมันครัวยืนแบบหนึ่งต่อเกียรติโดยฉะนั้นเราแต่เตรียมตัวบอร์มีนเราแต่นี่ผมเอาเจ้ากระจายกับเลยเราบางเตรียมตัว ដែលឡែកកាលពីថ្ងៃម្សិលមិញពីខេត្តកំពង់ចាមប្រមុខបកសង្គ្រោះជាតិបានប្រឡយពីឲ្យមានការដោះលែងសកម្មជនយោបាយនិងមន្ត្រីអង្គការសង្គមស៊ីវិលបាទតាមលោកកឹមសុខាពួកគេទាំងនោះជាប់ពន្ធនាគារដោយអយុត្តិធម៌ដូច្នេះបើគ្មានការដោះលែងពួកគេនោះទេនៅឆ្នាំក្រោយប្រជាប្រិយប្រជាជនច្បាស់ជានឹងសម្រេចចិត្តបោះឆ្នោតផ្លាប់ប្តូរថ្នាក់ដឹកនាំប្រទេសមែនទែនហើយគូបញ្ជាក់ថាបីថ្ងៃជាប់គ្នាមកនេះលោកកឹមសុខាបានចុ
ចាំបើតាមគម្រោងថ្ងៃនេះលោកនឹងចេញតអគុណអ្នកគាំទ្របន្ថែមទៀតនៅកំពង់ធំមុននឹងបន្តទៅខេត្ត 3ផ្សេងទៀត ការរីករាយដាននៅសំណងខុសច្បាប់ក្នុងរមណីយដ្ឋានអង្គរធ្វើឲ្យអាជ្ញាធរជាតិអប្សរាប្រួយបារម្ភក្នុងសេចក្តីប្រកាសព័ត៌មានតាមក្នុងសេចក្តីប្រកាសតាមទំព័រ សកម្មភាពរំលោភសាងសង់ចាក់បំពេញដីខុសច្បាប់ក្នុងតំបន់មួយនិងតំបន់ពីរនៃរមណីយដ្ឋានអង្គរកាលឡើងយ៉ាងខ្លាំងចាប់តាំងពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនារបាយការណ៍ក្រុមការងារអាជ្ញាធរជាតិអប្សរាបង្ហាញថាគ្រាន់តែក្នុងរយៈពេល2សប្តាហ៍នេះមានសកម្មភាពសាងសង់ចាក់បំពេញដីខុសច្បាប់ សរុបចំនួនជាង500ករណីក្នុងនោះក៏មានផងដែរការរំលោភសាងសង់គៀកទៅនឹងកំផែងប្រាសាទមន្តីក្ដីអាជ្ញាធរជាតិអប្សរាបានអះអាងថាសំណង់ខុសច្បាប់ទាំងនេះបានបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ការងារថែរក្សាការពារនិងអភិរក្សរមណីយដ្ឋានអង្គរអង្គរដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកនិងដល់សហគមន៍អន្តរជាតិក៏ដូចជាអង្គការយូនីស្កូតែងតែចាត់ទុកជាគំរូនៅលើវិស័យថែរក្សាការពារបេតិកភណ្ឌ អាជ្ញាធរជាតិអប្សរាបន្ថែមថាសកម្មភាពខុសច្បាប់អស់ទាំងនេះអាចនឹងរំខានដល់ការព្យាយាមដាក់បញ្ចូលប្រាសាទបុរាណខ្មែរមួយចំនួនទៅជារមណីយដ្ឋានបេតិកភណ្ឌពិភពលោកផងដែរក្នុងន័យនេះ អាជ្ញាធរជាតិអប្សរាបានអំពាវនាវដល់ម្ចាស់សំណង់និងម្ចាស់ដីចាក់បំពេញខុសច្បាប់ទាំងអស់នៅក្នុងតំបន់មួយនិងតំបន់ពីរនៃរមណីយដ្ឋានអង្គរឲ្យរុះរើសំណង់ទាំងអស់នោះវិញដោយស្ម័គ្រចិត្តប្រសិនបើម្ចាស់សំណង់មិនផ្ដល់កិច្ចសហការទេអាជ្ញាធរជាតិអប្សរាថានឹងចុះទៅរុះរើដោយខ្លួនឯងដោយសហការជាមួយអាជ្ញាធរដែនដីនិងកម្លាំងសមត្ថកិច្ចចម្រុះនៃរដ្ឋបាលខេត្តសៀមរាបគូជំរាបដែរថាតំបន់មួយនិងតំបន់ពីរនៃរមណ
ដែលត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស់ព្រោះថាតំបន់ទាំងពីរនេះត្រូវការពីក្នុងកម្រិតខ្ពស
ក្រុមសហជីពចំនួន10នាក់និងកម្មករម្នាក់ទៀតបានចូលធ្វើការជាធម្មតាវិញហើយនៅក្នុងរោងចក្រសៃឡែនក្រោមការអន្តរាគមន៍ពីក្រសួងការងារក្រុមសហជីពនិងកម្មករទាំងនោះបានត្រូវបានរោងចក្រសៃឡែនជួការងារដោយចាត់ថាបានញុយញងកម្មករផ្សេងទៀតមិនឲ្យចូលធ្វើការបន្ទាប់បីជាពួកគេទាំងនេះបានចូលធ្វើការវិញក៏ពិតមែនលោកប៉ៅស៊ីណាប្រធានសម្ព័ន្ធសហជីពចរណាកម្មករបារម្ភខ្លាចថារោងចក្រនឹងនៅតែបន្តធ្វើទុកបុកម្នេញលើពួកគេតទៅទៀតយើងស
ដែលមានការប្រកាសថាមានការបង្កើតរោងចក្រសៅឡែនមួយចំនួនដែលមានការប្រកាសថាមានការបង្កើតរោងចក្រសៅឡែននេះមិនចង់ឲ្យមានសហជីពនៅក្នុងរោងចក្រហើយក៏លោកមករោងចក្រតែងតែតាមដានមើលសកម្មភាពរបស់ក្រុមសហជីពទៅទៀត បារំលឹកទៅក្រោយបន្តិចវិញមេសហជីពរនេះធ្លាប់ត្រូវបានរោងចក្រសៃឡែនប្តឹងផ្ដល់ដល់ទៅពីដងឯណោះកាលពីឆ្នាំ2013និងឆ្នាំ2016ពីបទញុយញងកម្មកោឲ្យធ្វើកូនតកម្មខុសច្បាប់និងបទក្លែងបន្លំលិខិតស្នាមនិងផ្ដល់ព័ត៌មានមិនពិតពាក់ព័ន្ធនឹងការបញ្ជូនឈ្មោះសហជីពទៅឲ្យរោងចក្រ ចំពោះមុខការព្រួយបារម្ភនេះលោកប៉ាស៊ីណាបានគូសបញ្ជាក់ថាលោកនឹងនៅតែបន្តតាមដានរោងចក្រសៃឡែនហើយប្រសិនបើមានសកម្មភាពមិនប្រក្រតីណាមួយកើតឡើងលើសហជីពរបស់លោកទីនោះលោកនឹងប្តឹងទៅក្រសួងការងារជាថ្មីព្រមទាំងចែកចាយព័ត៌មានទៅឲ្យអង្គការអន្តរជាតិខាងការងារអៃឡូនិងបណ្ដាក្រុមហ៊ុនបញ្ជាទិញយានយន្តឲ្យបានដឹងពីចេតនារបស់រោងចក្រនេះតែទោះជាយ៉ាងណាលោកប៉ាស៊ីណាសង្ឃឹមថារោងចក្រសៃឡែននឹងផ្លាស់ប្តូរអេ
ដោយសារតែការបញ្ឈប់ការងារនេះបានធ្វើឲ្យប្រជាជនកម្មកររាប់រយនាក់បានចំណាយពេលជាច្រើនថ្ងៃប្រមូលប្រុំគ្នាតវ៉ារហូតដល់ថ្ងៃសុក្រទើបក្រសួងការងារចុះទៅជួយអន្តរាគមន៍រឿងនេះសម្រាប់សម្ព័ន្ធសាជីពចរណកម្មករការបញ្ឈប់កម្មករពីការងារដែលភាគច្រើនបំផុតគឺជាសាជីពនេះគឺជាការរើសអើងចំពោះសាជីព ក៏ប៉ុន្តែសម្រាប់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាវិញនេះមិនមែនជាការរើសអើងទេតែជាការអនុវត្តវិធានការវិន័យរបស់នយោជកចំពោះកម្មករដែលប្រព្រឹត្តកំហុសធ្ងន់ដោយដើរបិទភ្លើងញុះញង់កម្មករមិនឲ្យធ្វើការហើយចូលរួមធ្វើកម្មជាមួយពួកគេនៅក្នុងអំឡុងម៉ោងការងារការពីថ្ងៃទី 2 មិថុនាការតវ៉ានៅពេលនោះគឺដើម្បីទាមទារឲ្យរោងចក្រប្រកាសឈប់សម្រាកបន្ថែមចំនួន 2 ថ្ងៃទៀតគឺថ្ងៃទី 3និងទី 5មិថុនា ក្រៅពីចង្អុលប្រាប់សហជីពដូច្នេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាក៏បានអំពាវនាវឲ្យសម្ព័ន្ធសហជីពចរណកម្មករសិក្សាមូលដ្ឋានច្បាប់ឡើងវិញមុនចោទប្រកាន់មកលើរោងចក្រ
ចំពោះលោកប៉ៅស៊ីណាការលើកឡើងរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជានេះគ្រាន់តែជាការចុះប្រកាសនិងទម្លាក់កំហុសលើក្រុមសហជីពតែប៉ុណ្ណោះយ៉ាងណាក៏ដោយមកដល់ពេលនេះការចុះប្រកាសគ្នាទៅវិញទៅមករវាងភាគីរោងចក្រនិងសហជីពបានរលត់ទៅវិញហើយក្រោយពីសហជីពនិងកម្មករទាំងនោះនេះបានចូលធ្វើការជាធម្មតាឡើងវិញ សង្គមមកជម្រាបជូននៅព័ត៌មានអន្តរជាតិដែលផ្ដើមចេញពីប្រទេសបារាំងការបោះឆ្នោតជ្រើសរើសសមាជិកសភាបារាំងជុំទី1បានប្រព្រឹត្តធ្វើទៅកាលពីថ្ងៃអាទិត្យម្សិលមិញដែលការចូលរួមរបស់ឆ្នោតរបស់ប្រជាជនមានការធ្លាក់ចុះយ៉ាងខ្លាំងពោលគឺមានម្ដង 50%ដែលនឹងឈានទៅចូលរួមក្នុងការបោះឆ្នោតជុំទី2នៅសប្ដាហ៍ក្រោយហើយបើតាមការប៉ាន់ស្មានគណៈបកលោកប្រធានាធិបតីប្រកាសជាទទួលបានសម្លេងភាគច្រើននៅក្នុងសភាសម្រាប់អនាគតថ្មីនេះមកពិសីជូនព័ត៌មានពីស្ដា អ្វីដែលគេកត់សម្គាល់ខ្លាំងបំផុតក្រោយការបោះឆ្នោតជ្រើសរើសសមាជិកសភាបារាំងនៅជុំទី1នេះគឺចំនួនអ្នកមិនទៅបោះឆ្នោតដែលមានប្រមាណជា 51.3% ចំនួនអ្នកមិនទៅបោះឆ្នោតក្នុងទូលេខខ្ពស់បែបនេះបានជះឥទ្ធិពលទៅដល់លទ្ធផលជាទូទៅនៅជុំទី1របស់បេក្ខជនម្នាក់ៗព្រោះបេក្ខជនម្នាក់អាចឈ្នះដាច់មិនបាច់មានជុំទី2លើកគណៈទាត់តែបានសម្លេងឆ្នោតសរុបយ៉ាងហោចមក 5%នៃចំនួនអ្នកចោះឈ្មោះបោះឆ្នោតជារួមគឺគ្មានបេក្ខជនណាបានឈ្នះដាច់នៅជុំទី1ទេហើយជាទូទៅសឹងតែក្រុមមណ្ឌលនៅជុំទី2គឺនឹងមានបេក្ខជនពីររូបប្រជែងគ្នាមិនមានបីដោយការពីអាណត្តិមុនឡើយសម្រាប់លទ្ធផលបឋមនៅវេលាម៉ោង 11យប់ម៉ោងនៅក្នុងប្រទេសបារាំងគឺបេក្ខជនសមាជិកសភារបស់គណៈបកឡាហ្វេពីប្លីកងម៉ាក់ដែលជាបករបស់លោកប្រធានាធិបតីម៉ាក្រុងបានទទួលសម្លេងនាំមុខគេសឹងតែក្រុមមណ្ឌលទូលេខទូទាំ
ដោយការប៉ាន់ស្មានរបស់អ្នកវិភាគប្រជាជនបារាំងបានប្រគល់ការទុកចិត្តទៅលើប្រធានាធិបតីថ្មីដើម្បីឲ្យលោកអាចមានលទ្ធភាពធ្វើច្បាប់កំណែទម្រង់ធំៗតែយ៉ាងណាបេក្ខជនក៏ដូចជាគណៈបកនយោបាយផ្សេងទៀតដែលឈានទៅដល់ជុំទី2ដែរបានលើកឡើងថាអ្វីៗនៅមិនទាន់ប្រកាសនៅឡើយអ្នកគ្រប់គ្រងរបស់ពួកគេដែរមិនបានទៅបោះឆ្នោតកាលពីជុំទី1នោះនឹងនាំគ្នាទៅបោះនៅជុំទី2ដើម្បីទប់កុំឲ្យគណៈបកលោកប្រធានាធិបតីម
ដែលបានរៀបចំការបោះឆ្នោតដោយសារតែការបោះឆ្នោតនេះបានបង្ហាញពីការប្រឹងប្រែងរបស់ក្រុមសហជីពប្រពៃណីមកនោះបានសារភាពទទួលស្គាល់បរាជ័យរបស់បកខ្លួនដែលមិនអាចទាក់ទាញទំនុកចិត្តរបស់ប្រជាជនបារាំងចំនួនអ្នកទៅបោះឆ្នោតមានមិនដល់ 2,000,000 ក្រុមហ៊ុនអាកាសយានបានសម្ដែងការព្រួយបារម្ភចំពោះវិធានការរឹតបន្តឹងសន្តិសុខតាមយន្តហោះរបស់សហរដ្ឋអាមេរិកបណ្ដាក្រុមហ៊ុនអាចនឹងចំណាយប្រាក់ជាង 2,000,000,000 ដុល្លារប្រសិនបើសហរដ្ឋអាមេរិកសម្រេចហាមឃាត់អ្នកដំណើរមកពីគ្រប់ទីកន្លែងមិនអោយយកឧបករណ៍អេឡិចត្រូនិកទៅតាមខ្លួនដំណាងក្រុមហ៊ុនអាកាសយានជុំវិញពិភពលោកបានចោទសួរអំពីប្រសិទ្ធភាពនៃវិធានការសន្តិសុខនេះផងដែរក្រៅពីទប់ស្កាត់ការគំរ
ដែលបានប្រកាសដល់លោកកូនប្រុសរបស់ កូនប្រុសរបស់មេដឹកនាំផ្ដាច់ការហ្គាដាហ្វីដែលពួកគេបានឃុំឃាំងតាំងពីឆ្នាំ2011ឆ្នាំដែលរបបហ្គាដាហ្វីបានដួលរលំនិងដែលហ្គាដាហ្វីបានស្លាប់បើតាមមេធាវីរបស់កូនលោកហ្គាដាហ្វីការដែលកូនប្រុសរបស់លោកហ្គាដាហ្វីទទួលបានសេរីភាពនៅក្នុងក្របខ័ណ្ឌនៃការលើកលែងទោសអនុម័តកាលពីឆ្នាំទៅតែមិនអាចអនុវត្តសម្រាប់លើកលែងទោសអ្នកទទួលខុសត្រូវចន់ខ្ពស់លីប៊ីភ្លាមការពីឆ្នាំទៅគេធ្លាប់ប្រកាសលើកលែងទោសម្ដ
Mean a youth size of Bunchnam, Saif al Islam Gaddafi, Chikon, Damahachun, Tutu, Squaw, Clanching Gate and Ock, Nunjum Nom, Gold Gaddafi and Ock, Nuntrak Banke, Chatuk Ta, Chinet, the Ice, Nontrak Gold, Manto, and Night Pong. Saif al Islam Gaddafi, Trabantolaka Libi, Katu Prahachi, with Nishnam Pipondapram, Pipot Propret Ukratakam Sun Cream, Nung Muchimanu, Ratolaka, Promoton, Andrachit. ចេញដេកាតាមស្វែងរកចាប់បំផុតតាំងពីឆ្នាំមុនមកកូនប្រុសកាដាហ្វីមេណេនេះអាចធ្វើដំណើរទៅមកក្នុងទីក្រុងយេតានដើម្បីជួបមេដឹកនាំធំៗនៅក្នុងតំបន់តែនៅថ្ងៃនេះសាអ៊ីស្លាមកាដាហ្វីបានទទួលសេរីភាពយ៉ាងពេញលេញនិងកំពុងតែធ្វើដំណើរទៅកាន់ទិសដៅដ៏សម្ងាត់មួយដើម្បីរក្សាសន្តិសុខមិនដឹងថានៅទីណាឲ្យប្រកាសទេអាចទៅអេហ្ស៊ីបឬក៏នៅតែក្នុងប្រទេសលីប៊ីផងនៅភាគខាងកើតដែលមានសម្ព័ន្ធមិត្តនយោបាយ
ដែលមានការបញ្ជាក់ញយថាមានតែសាអ៊ីស្លាមកាដាហ្វីនេះទេដែលអាចបង្រួបបង្រួមលីប៊ីនិងនាំលីប៊ីឲ្យស្គាល់ស្ថិរភាពវិញបានហើយខ្លាយជាបេក្ខជនឈរឈ្មោះបោះឆ្នោតប៉ុន្តែបើតាមនេះវិភាគខ្លះទៀតកូនប្រុសកាដាហ្វីម្នាក់នេះគ្មានប្រជាប្រិយភាពពេញលេងក្នុងប្រទេសទេការដោះលែងនេះអាចជាការបញ្ឆេះកំហឹងនិងមិនក៏ភាពប្រឆាកាន់តែខ្លាំងនៅក្នុងប្រទេស ពលរដ្ឋលីប៊ីភាគច្រើននៅតែមិនចង់ឃើញត្រកូលកាដាហ្វីត្រឡប់មកដឹកនាំប្រទេសវិញឡើយសម្រាប់ពេលនេះគេមិនដឹងថាតើសាអ៊ីស្លាមកាដាហ្វីអាចដើរតួអ្វីនៅក្នុងលីប៊ីដែលបែងភាគលិចកើតជើងត្បូងដឹកនាំដោយក្រុមប្រដាប់អាវុធផ្សេងៗដែលកំពុងតែប្រយុទ្ធប្រជែងគ្នាដើម្បីដណ្ដើមអំណាច មួយសប្តាហ៍ក្រោយពេលដែលអារ៉ាប៊ីសាអូឌីតនិងប្រទេសអារ៉ាប៊ួនផ្សេងទៀតបាននាំគ្នាផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងកាតាព្រមទាំងបិទព្រំដែនទាំងផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសនោះកាតាកំពុងស្ថិតនៅក្នុងភាពឯកោនិងប្រឈមមុខនឹងការខ្វះខាតទំនិញសពសារពើនៅថ្ងៃអាទិត្យទី11មិថុនាអាញាធិរងបានបញ្ជាក់ថាគេបញ្ជូនយន្តហោះ5គ្រឿងដែលមានដឹកស្បៀងរាប់សិបតោនជួយដល់កាតា រដ្ឋាភិបាលវៀតណាមទើបតែបានដកសញ្ជាតិវៀតណាមពីបរិមាណអ្នកដែលគេស្គាល់ថាជាអ្នកសរសេរអត្ថបទរិះគន់លើរដ្ឋាភិបាលកុម្មុយនីសវៀតណាម លោក Phang Minh Huong អាយុ 62 ឆ្នាំជាសាស្ត្រាចារ្យគណិតនៅមហាវិទ្យាល័យដែលមានសញ្ជាតិបារាំងផងនោះក៏ធ្លាប់ត្រូវបានអាញាធរវៀតណាមចាប់ដាក់ឃុំខ្លួនជាច្រើនដងពីបទសរសេរអត្ថបទធ្វើឲ្យខូចមុខរដ្ឋាភិបាលនិងមានចេតនាផ្ដួលរំលំរដ្ឋាភិបាលយើងស្ដាប់មកពីសីវាមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលកុម្មុយនីសផ្ដាច់ការវៀតណាមបានចាប់អ្នកប្រឆាំងអ្នករិះគន់ខ្លួនដាក់គុកតែនេះគឺជាលើកទី1ហើយដែលរដ្ឋាភិបាលកុម្មុយនីសនេះបានដកសញ
ងបារាំងផងលោកបានរត់ភៀសខ្លួនមករស់នៅប្រទេសបារាំងនៅក្នុងឆ្នាំ1973ជាទីដែលលោកបានសិក្សាផ្នែកគណិតវិទ្យាហើយបានក្លាយជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យក៏ប៉ុន្តែនៅឆ្នាំ2000លោកបានសម្រេចចិត្តត្រឡប់ទៅវៀតណាមវិញដើម្បីធ្វើជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យពហុបច្ចេកទេសក្នុងក្រុងហូជីមិញលោកបានសរសេរអត្ថបទជាច្រើនដែលមានខ្លឹមសាររិះគន់ពីបញ្ហាសង្គមពីការរឹតបន្តឹងសិទ្ធិសេរីភាពនៅវៀតណាមដោយប្រើនាមជាអ្នកនិពន្ធថាហ្វាំងគៀងគក់កាលពីឆ្នាំ2011លោកត្រូវបានតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគារ3ឆ្នាំតែក៏ត្រូវបានដោះលែងមកវិញក្រោយជាប់គុករយៈពេល17ខែតែត្រូវគេកំណត់ឲ្យជាប់ឃុំក្នុងផ្ទះរយៈពេល3ឆ្នាំតែយ៉ាងណាលោកបានបន្តសរសេរអត្ថបទរិះគន់ការដឹកនាំប្រជាការរបស់រដ្ឋាភិបាលវៀតណាមដែលជាការរិះគន់ដើម្បីការផ្លាស់ប្ដូរដោយសន្តិវិធីលើកនេះរដ្ឋាភិបាលវៀតណាមបានសម្ដែងដកសញ្ជាតិវៀតណាមពីលោកសាមីងហួងដោយចោទពីបទសរសេរអត្ថបទបំផ្លាញមុខមាត់កិត្តិយសរបស់រដ្ឋាភិបាលវៀតណាមហើយនឹងមានបំណងផ្ដួលរំលំរដ្ឋាភិបាលក្នុងលិខិតចុះហត្ថលេខាដោយប្រធានាធិបតីវៀតណាមនៅថ្ងៃទី17ឧសភាការសម្ដែងដកហូតសញ្ជាតិគឺបានសំអាងលើមាត្រា88និងមាត្រា91នៃក្រមព្រហ្មទណ្ឌវៀតណាមមានន័យថាចាប់ពីពេលនេះទៅលោកលែងមានស
ដែលបានចាប់ខ្លួនអ្នកបដិសេធសិទ្ធិស្នាក់នៅក្នុងប្រទេសវៀតណាមទៀតហើយថ្លែងប្រាប់នយោបាយរដ្ឋាភិបាលបារាំងតាមទូរស័ព្ទលោកហ្វាមីងហួងបានបញ្ជាក់ថាលោកមិនអាចចាក់ចេញពីវៀតណាមបានទេព្រោះលោកត្រូវមើលថែបងប្រុសដែលពិការនិងម្ដាយក្មេកដែលចាស់ជរាម្នាក់ទៀតលោកបានសរសេរលិខិតទៅស្ថានទូតបារាំងប្រចាំនៅវៀតណាមដើម្បីសុំឲ្យបារាំងដកសញ្ជាតិពីលោកធ្វើបែបនេះលោកសង្ឃឹមថាអាញាធិបតេយ្យវៀតណាមអាចប្តូរ
ដែលបានបង្ហាញពីការប្រឆាំងនឹងអំពើពុករលួយនៅក្នុងសហគមន៍បណ្ដាញព័ត៌មានទាំងអស់នៅវៀតណាមគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់រដ្ឋាភិបាលកុម្មុយនីស្តក៏ប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះសកម្មជនរិះគន់មានអ្នកច្បាប់ឬក៏អ្នកសរសេរអត្ថបទជាដើមបានប្រើប្រាស់អ៊ីនធឺណិតនិងបណ្ដាញសង្គមដើម្បីផ្សព្វផ្សាយពីការតវ៉ារបស់ពួកគេ Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងតែបើកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI កັບសារបស់យើងជាបន្តទៅទៀតនេះដំបូងទីជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃហេអ៊ូដំនិងលើកឡើងអំពីការលាបពណ៌គ្នាតាម Facebook នាំអមីនកាបែកបាក់ជាតិបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយអមរចនារចនានឹងចោទសួរអំពីថាតាហេតុអ្វីមានការបាញ់បោះសេរីនៅស្រុកខ្មែរនិងបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលបូលីនដាវីតនិងអន្តរាគមអំពីក្រុមហ៊ុនអាកាសយ៉ានិងមានមន្ត្រីសង្ស័យចំពោះប្រសិទ្ធភាពនៃវិធានការសន្តិសុខរបស់សហរដ្ឋអាមេរិកបន្តមកទៀតគឺជានីតិទស្សនៈសារព័ត៌មានរៀបចំជូនដោយវ៉ា
thọt ạc kia bù đính, môn ạc kia nít bạc rù. Phật tạc Campuchia pro chăm thay. ក្រៅការបោះឆ្នោតឃុំសង្កាត់កន្លងទៅគេសង្កេតឃើញថាចលនាលៀបពាត់ឌៀមដាមរិះគន់បែបចំអកលលុយដាក់គ្នារវាងអ្នកគាំទ្រនយោបាយសកម្មភាពដ៏កក្រើកឡើងភាគច្រើននៅលើបណ្ដាញសង្គម Facebook អ្នកតាមដានសង្គមនិងនយោបាយប្រមានថាទង្វើនេះអាចនាំមកនូវការបែកបាក់ជាតិសូមស្ដាប់សេក្រារីការបស់ហេតអ៊ូដាមដូចតទៅសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបណ្ឌិតចងពៅសង្កេតឃើញថាការលៀបពណ៌គ្នាទៅវិញទៅមករវាងអ្នកមាននិន្នាការនយោបាយផ្សេងគ្នានៅលើទំព័រ Facebook គឺនាំទៅរកការបែកបាក់ប្រជាគ្នានៅក្នុងសង្គមជាតិបណ្ឌិតចង់ទៅការលៀបពណ៌គ្នានេះគឺមុនយើងលៀបពណ៌គ្នាមុនដល់ឆ្នាំមុនលៀបពណ៌គ្នាសម្លេងវាកម្រមដល់គ្នាវាយូរតែឥឡូវនេះដាក់ធៀមឃើញធៀមអញ្ចឹងទៅយើងងាយនឹងធ្វើឲ្យសង្គមយើងបែកបាក់ដូច្នេះយើងគិតថាវាអាចជាបញ្ហាធំសម្រាប់សង្គមយើងក្នុងគណៈពេលដែលប្រជាជនយើងជឿដោយមិនបានទៀងទាត់ព័ត៌មានជឿដោយមិនមានហេតុផល ម្ល៉េះហើយវាពណ៌នេះទៅក៏ជឿតាមគ្នាទៅធ្វើឲ្យបញ្ហាហ្នឹងមានការបែកចែកក្នុងសង្គមអញ្ចឹងវាជាបញ្ហាធំដែរសម្រាប់សង្គមយើងអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមរូបទៀតគឺបណ្ឌិតមាសនេះក៏មើលឃើញដូចនេះដែរថាសកម្មភាពនេះគឺជាបញ្ហាធំសម្រាប់សង្គមសព្វថ្ងៃបណ្ឌិតមាសនេះការលៀបពណ៌គ្នានេះយើង មើលទៅដំបូងឡើយវាចាប់ផ្ដើមពីទូកអ្នកនយោបាយណាទាំងអ្នកដឹកនាំនយោបាយចាំងសកម្មជានយោបាយហើយតជាងទីនោះមកដែលយើងមើលនៅក្នុងប្រព័ន្ធបណ្ដាញសង្គម Facebook វិញអានេះវាគ្រាន់តែការដូរចេញពីការលៀបពណ៌គ្នាសម្រាប់ការរស់នៅហើយចូលមកប្រើក្នុងប្រព័ន្ធ electronic ចឹងណាប៉ុន្តែអ្នកណាជាអ្នកដែលលៀបពណ៌អ្នកណាយើងអាចមើលដឹងណាគឺពិសេសច្រើនទៅអ្នកដែលយើងហៅថាស្រឡាញ់គណៈបកកម្មមក ស្លាញ់ប៉ាណាមួយកាប់មុខហ្នឹងគាត់ថាគេចាប់ដាក់វាពណ៌អញ្ញាមួយទៀតឧទាហរណ៍ថាបើអ្នកនៅខាងសង្គ្រោះជាតិកាប់មុខជាងទៅឧទាហរណ៍គេច្រើនតែគិតថាបើនៅក្នុងគណៈបកប្រជាជនគឺជាអាយ៉ងជួនអីចឹងគេថាហ្នឹងហើយបើអ្នកនៅគណៈបកប្រជាជនវិញទៅអ្នកដែលកាប់មុខហ្នឹងគេវាប្រហាមកសង្គ្រោះជាតិតាមពាក្យសម្ដីអាក្រក់ៗហ្នឹងផ្សេងៗដែលយើងឃើញក្នុង Facebook ហើយបងប្អូនជាបញ្ហាធំណាស់ណាស់បន្តឲ្យការលៀបពណ៌តាធ្វើនយោបាយនៅសុខស្មៃយើងនេះគឺមិនមែនជានយោបាយដើម្បីប្រជាធិបតេយ្យនយោបាយលៀបពណ៌ឲ្យសុខស្មៃប្រជាជនធ្វើខ្មែរនឹងបន្តការបែកបាក់នេះទៀតណាការលៀបពណ៌គ្នានិងការរិះគន់បែបចំអកដាក់គ្នាហាក់បានផុសក៏ក្រើកខ្លាំងនៅក្នុងអំឡុងពេលបោះឆ្នោតឃុំសង្កាត់នៅពេលកន្លងទៅហើយវាក៏នៅតែបន្តអូសបន្លាយតមកទៀត
ក្នុងចំណោមអ្នកប្រើ Facebook មួយចំនួនដែលគេយល់ថាអាចទំនងជាអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចបានប្រើពាក្យសម្ដីនិងសម្ដីបែបចំអនិងថាឲ្យសមាជិកគណៈនិងថាឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់បកប្រឆាំងថាជាអតីតអ្នកសុំទានជាជនពិការជនខ្លះជាអ្នកធាក់ស៊ីក្លូរត់ម៉ូតូឌុបជាក្មេងស្ទៀវកាប់ដាវបង្ហោះម៉ូតូនិងរៀនសូត្របានទៀតជាដើមត្រង់ចំណុចនេះអ្នកតំណាងគណៈបកប្រជាជនកម្ពុជាបានចេញមុខការពារខ
ប្រកាសបានដែរវាអាចមានមនីយការពីរដែរសម្គាល់អ្នកប្រឆាំងគេអាចប្រកាសអានឹងដើម្បីវាយបោកមកពីព្រោះការទីទានមិញដែលប្អូនលើកឡើងវាមិនជាការត្រឹមត្រូវទេទីមួយគឺជាសិទ្ធិសម្រាប់មកគណៈបកគេយើងមិនអាចមានសិទ្ធិឯកលោកដែរចូលកិច្ចការគណៈបកគេទេហើយទីពីរគឺហាក់ដូចជាយើងមានការរើសអើងបើសិនណាជាយើងថាគេនឹងមិនត្រឹមត្រូវជាគេនឹងមិនល្អ ជាអរិទ្ធិក្លោជាអរិទ្ធិមតោទុបអីជាការមិនត្រឹមត្រូវទេការទីទានក្នុងខ្លឹមសារទោះបីជាពីប្រភពណាក៏ត្រូវគឺខ្ញុំយល់ថាជាការទីទានមិនត្រឹមត្រូវទេវាមិនត្រឹមត្រូវទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យឬគោលការណ៍ដាក់ប្រៃជាភាពជាសិទ្ធិសម្រាប់គណៈបកនីមួយៗតាមអ្នកនាំពាក្យគណៈបកប្រជាជនដដាលចំហរបស់គណៈបកកាន់អំណាចគឺគ្មានគោលការណ៍ណែនាំឲ្យសកម្មជនរិះគន់លាបពណ៌គណៈបកដទៃឡើយលោកសុកអេសាន ចំណុចខាងដើមអញ្ចឹងទីមួយវាអាចមានអ្នកប្រឆាំងដំណាការទីទានវាមិនត្រឹមត្រូវទីដាក់អ្នកប្រឆាំងមកធ្វើជាដើរតួជាសមាជិកគណៈបកប្រជាជនទៅដើម្បីឲ្យធ្វើអានឹងឲ្យកាន់តែមានអារិទ្ធិនៅក្នុងសង្គមជាបញ្ហាមួយទីទីបើសិនជា Facebook នឹងវាជារបស់សមាជិកគណៈបកប្រជាជនមែនអានឹងខ្ញុំយល់ថាជាគំនិតផ្ទាល់ខ្លួនរបស់អ្នកនោះទេជាឯកជនបើសិនមិនមានការណែនាំពីគណៈបកអីទេគណៈបកប្រជាជនគឺថាដឹងខុសនឹងត្រូវណាមិនមានតែចេះតែទីទានគេដោយគ្មានមូលដ្ឋានច្បាស់លាស់ទេ ចំណែកគណៈបកសង្គ្រោះជាតិវិញក៏មិនបានជំរុញឲ្យអ្នកគ្រប់គ្រងនឹងសកម្មជនរបស់ខ្លួនលៀបពណ៌អ្នកផ្សេងដែរអនុប្រធានបកលោកអេងឆៃអៀងអះអាងថាការលៀបពណ៌គ្នាមិនល្អទេសម្រាប់សង្គម អ្នកគ្រប់គ្រងទេវាមិនមែនជាសកម្មជនទេការអ្នកគ្រប់គ្រងគណៈបកនីមួយៗនឹងច្រើនប្រាប់ពាក្យសម្ដីមិនសមរម្យនិយាយប្រហាគ្នា คือดีอัดละอประสาสำหรับสังคมไม่ดีจำได้ในกลางคางคณะปัจจุบันเชียร์ชมได้ฝันองค์ไรบุคคลนาคือจะกำจุดนาได้เนี่ยกำโตรได้ยืดตัวก็ได้กวาดยืดคำจุดประกาศที่ยินไตแนนวมมันเอาปราบปีปีเดียวปันแต่สกุลเนี่ยคลาสกัดยืดเกี่ยวกับเนี่ยกำโตรขังกลางนะยืมเมียนอันตะปวดไอ้ได้ยืมไปก่อนดีอย่างนั้นนึกจิตมันมันละอโมยหายยืมกัดกอลคือเมียนคณะปัจจุบัน អនុគណៈបកឆ្លាស់ទៀតមិនមែនប្រជាតិហើយក៏មិនមែនគណៈបកវិជ្ជានេះរួមទាំងមានបកប៉ុណ្ណឹងគឺក្របបានប្រើភាសាប្រមាថកាត់ទៀតរហូតដល់ជាតិសាសន៍ខ្លួនឯងច្រើនខ្ញុំឃើញអាញាធម៌មានសមត្ថកិច្ចថាបានពាក់ព័ន្ធហាក់បីដូចមិនល្វីល្វល់មិនអើពើបើទោះបីជាអនុប្រធានគណៈបកសង្គ្រោះជាតិមិនបានបញ្ចេញឈ្មោះត្រង់ត្រង់ក្តីក៏គេទំនងជាអាចសន្និដ្ឋានបានថាលោកចង់សម្ដៅទៅដល់គណៈបក LDP ដែលគេច្រើនតែឃើញមានទម្លាប់ប្រើពាក្យអសុរោះដូច្នេះហើយបានជាប្រមុខគណៈបកសម្ព័ន្ធនៃប្រជាធិបតេយ្យឬ LDP លោកខំវាសនាបានចេញមុខឆ្លើយតប มันคืออดมองอดีตที่อัตลอดเรียบตัวเรียนกับพวกเจงอดีตที่มันเรียบตัวหรือไอเรื่องเรียบตัวมันก็มีเจงอดีตที่อดีตที่มันได้เรียบตัวนั้นให้บ้านเกียร์เมื่อประมุขอดีตที่มันได้ออมเตียวเนียวเอาสมาชิกระบบล้วนฉุบเรียบตัวเองจังคณะปะได้ครอบออมเตียวเนียวเอาสมาชิกระบบล้วนฉุบเรียบตัวเรียนตาเรียนแต่คณะปะน้องเรียบครอบสมาชิกระบบล้วนเรียบตัวบ้านเตียวเนียวเบอร์อดีตที่แดนเตียวเนียวของจังเรื่องเรียบตัวมุ้ยสมตุ คือสมปะแสนมองอริธีมันได้แจ้งเรียบปอปีนาเลยคืออดดาวสมองคือตำนางเอาสเปียเวลอมันได้แจ้งเลยก็ลอยเตลียปอนานะสมไปสมดองคืออดยังเรื่องเรียบปอมือคืออดเองที่ปีที่อสุรุขมายืงมันดังที่ยางไม่ไปจองดอกไฟไฟหาเนี่ยเติร์ชโชว์เลยมูลค่าที่สิบพออับเปียกีประมาณเปียเบียลนั่งนะเปียกาสร้อยปีอำเภอสมเอากรุกระบอกบกุลเรียบปอนั่งเองใช้บุญเรียบปอนั่งเองโดยฉะนั้นบาสนาจีเยื้อนะจีเนี่ยจองคือเอาสังคุงระบอกยืงไปสนับสนับแม้นเติมมือให้ใช้นั่นคือให้เรียบปอนั่งเองบ้
ជាពិសេសគឺក្រុមប្រឆាំងហ្មងហើយនឹងគឺជាដើមហេតុបើសិនណាជាយើងចង់សម្បត្តិផលគឺត្រូវតែសម្បត្តិហេតុបើសិនណាជាយើងពិតជាចង់រកយុទ្ធសាស្ត្រហ្នឹងយើងត្រូវរកហេតុអាលេពណ៍ហ្នឹងជាហេតុអាលេពណ៍ហ្នឹងធម្មជាតិគឺគណៈបកតាំងឯងជារួមមកវិញតើធ្វើដូចម្តេចដើម្បីអាចលុបបំបាត់ការលេពណ៍គ្នាទៅវិញទៅមកបានបើតាមយុបល់បណ្ឌិតមាននេះគឺត្រូវផ្ដើមចេញពីអ្នកនយោបាយនិងគណៈបកនយោបាយតែម្ដង ការលើកពណ៌នេះខ្ញុំគិតថារឿងឃោសនានយោបាយរឿងលេខរបាយនេះរបាយនេះមិនជាគឺរបាយអាក្រក់មករឿងនេះចាប់ផ្ដើមឃោសនានយោបាយគួរតែមានឲ្យតែក្នុងរយៈពេលមួយដល់ឆ្នាំក្នុងពេលវេលាណាមួយ៣ខែឬក៏២ខែទៅតែប៉ុណ្្នឹងទៅបានហើយហើយក្រោយបោះឆ្នោតហ្នឹងឆ្លាក់គណៈបកនីមួយៗហ្នឹងគួរតែរើចេញទៅទុកទៅនៅក្នុងការយ៉ាឡៃធំមួយទៅបានហើយដើម្បីឲ្យផ្នែកហ្នឹងបានស្ងប់ចិត្តពីការ ประตูปกิณีระบบเนี่ยนโยบายนั้นคือใช้อายุกระดาษไปตามมูลแต่เรื่องรัฐบาลแต่มูลบ้านหายบ้านปรังชั้นนำคราวที่ได้จำเดือนจับรางวิจัยอันที่เรื่องกระดาษปั้นมาต่อที่อันนั้นอันที่อาจสอบได้หายแต่ที่รองนายได้ชิงเกิดทางเนี่ยนโยบายของข้ามข้านั้นคือชี้เยี่ยมต่อเส้นอ่อนเล็กหายเป็นวอชเชอร์ก็เลี้ยงคู่กับวาลขมายนั้นอาจจะกระดาษปั้นหรือปักกอดเรื่องครูนี่คือกรุ๊ปตามชั้นนั้นคือมาชั้นนำตัวมาชั้นนำมาชั้นตัวนั้นคือเคยผมจะบอกเอาแต่ตัวที่จังเต้ ประมุขคณะปะเอลดีพีโลคัมเวสนาเมียนเตียสนาเซง เรียนครูกับบาลอยู่กับเรียนพวกเรียนอัดเจ็ดตัวเกียรติอัดเจ็ดตัวเกียรติเรียนอัดเจ็ดสลายเนี่ยพวกมนายอัดเจ็ดสลายเนี่ยพวกมนายเรียนอ้อมลึกเรียนตะละท้ออ้อมเรียนตะละท้อเรียนจังอะไรไปเรียนจังโกนหน้าเด็กสะดับอะไรไปรู้ท้ายสับปะรดโกนหล่อต่างหากเรียนครูแม่นเป็นเรียนอะหล่อหล่อแต่มือแต่ตาอยู่บนอะไรไปนั่งตามเรียนการอบรมอย่างหน้าขนมการรูปเนยขนมครัวซาก็ได้สลายคือการก็ได้ขนมถึงกลมก็ได้นั่นคือการปัดบ้านในไอ้มันพร้อมแต่ตัวโยกาเปิ
tranh thử à phương dục bài đập đầy thọ bây giờ chọn luôn đấy đã chỗ à phương dục bài đập đầy thực chiết mình che sờ lạnh không đua xa mình che sờ lạnh thành cung bọc luôn liền là nâng cháo đã sờ lạnh thành cung chỗ biết phải nắng hay nắng chỉ cà phết hay trong một tiền cà phết nắng suốt như toàn ngon cái đó là cái tôi do cà phết thay dụng chuẩn ở đây biết bất cứ dụng chuẩn đặc biệt là thoa miền đặc biệt mua một sờ lạnh kiệt mềm on ba mẹ nuôi hái ta nhẹ vậy thành liền khuôn nó tăng vậy thà mai hai ba mình đặt tôi toàn trên đây nắng suốt toàn thành ngon toàn thành liền thành đây giờ nào cả đó cho bệnh nhân chọn phơi sát ra cha bệnh chỉ sanh dục bái nơi tại dục khởi thà cà liệp bỏ khnien nơi tại chỉ chụp nọt khăng đại nôm ở miền cà bạch bạch chiết đối với nè nhẹ dục bái tới ri côn เนี่ยแต่เลือกคนนโยบายบานหายกลมเดียมดามเจ็บบกุลในบัตรตามบัตรเด็ดยองเปิดเนี่ยไอ้ปลาวิญญาณนโยบายส่วนอันเดียวตัวเนี่ยนโยบายจะทำนโยบายคือสัมปัจจัยรอบรับแต่เลือกติดติดฉบับจังบนเนี่ยนโยบายได้บนเกี่ยชกปลาที่ซาเลียปอดไอ้จับปลาบางคางที่โกนโยบายหล่อสมบัติปั๊บในมวยมวยใจให้ยืน เรียนครูของโก้ครูของโก้นั้นมันเรียนต้องการจนได้มาโก้โยบายได้หล่อแบบครูนั้นโยต้องบังคับตัวเราได้ยังมันอีกตอนเนี่ยนาทีกับเตรียมมาต่อเตยแบบยังยังบังคับใจถ้ายังมันเพื่อไอ้ยังมันเพื่อไอ้แต่เลือกไว้แต่ยังมาที่จำนั้นยังมันไปทางที่ทางนั้นที่ทางนอกไอ้เจ้นอนแต่สังคมยังไปแบบต่อมาได้สังคมที่สุดใจยังการต่อมาเพื่อสมใจต้มกลมรุ่งช้างเตยเรื่องการเรียบร้อยได้นอนแต่เราปัญหาจิตยังเฉย ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយ Cambodia ជាផលិតផលធម្មជាតិ100%ដូចជាជួយសម្រួលដល់ការរំលាយអាហារបំបត្តិ stress ធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កម្ពុជាជាផលិតផលពេលពេលអឹមនិងខនហ្វីរ៉ែលដែលចែកចាយដល់ក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់ ដល់ភាពជាតិនិងអន្តរជាតិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើនស្លារៀនអន្តរជាតិធ្វើអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានទាំងឡាយនៅក្នុងសង្គមទេសនាប្រជាការកម្ពុជា
បន្ទាប់ពីបាករជនប៉ះអ្នកដតីបរមម្នាក់មិនត្រឹមតែមិនឈប់ដោះស្រាយទេថែមទាំងលើកអាវុធបាញ់គម្រាមទៀតនេះគឺជាហេតុការណ៍កើតឡើងនៅលើផ្លូវជាតិលេខ1កាលពីម្សិលមិញដែលត្រូវបានបង្ហោះនិងផ្សព្វផ្សាយពេញបណ្ដាញសង្គម នៅកម្ពុជាទោះបីជាភ្លើងសង្គ្រាមបានរលត់ផុតទៅហើយក្តីប៉ុន្តែអាវុធនៅតែត្រូវបានប្រើប្រាស់យ៉ាងងាយនៅឡើយទេការប្រើប្រាស់អាវុធដោយក្រុមសង្គមងងឹតគឺជារឿងមួយចំណែកការប្រើប្រាស់អាវុធបាញ់បោះដោយបុគ្គលមានសមត្ថកិច្ចដូចជាកងកម្លាំងនគរបាលឬកងរាជអាវុធហត្ថគឺជារឿងមួយផ្សេងទៀត ជាទូទៅអ្នកកាន់អាវុធហាក់ដូចជាមានអារម្មណ៍ថាខ្លួនមានអំណាចពិសេសអ្វីម្យ៉ាងដែលអាចធ្វើឲ្យអ្នកផងទាំងគួងខ្លបខ្លាចអារម្មណ៍បែបនេះហើយដែលងាយនឹងជំរុញពួកគេឲ្យប្រើអាវុធគំរាមឬបាញ់ទៅលើគូទំនាស់នៅពេលដែលមាននរណាហ៊ានតតាំងជាមួយពួកគេតែហេតុអ្វីបានជានៅកម្ពុជាអាវុធងាយនឹងត្រូវបានប្រើប្រាស់ខ្លាំងសម្បើមម្ល៉េះ មូលហេតុសំខាន់ដំបូងបំផុតគឺនៅក្នុងផ្នែកគំនិតរបស់ប្រជាប្រដ្ឋខ្មែរជាច្រើនអាវុធគឺជាអំណាចមានន័យថានៅពេលដែលមានអាវុធនៅក្នុងដៃមនុស្សច្រើនតែតាំងខ្លួនថាជាអ្នកមានអំណាចខ្លាំងហើយដូច្នេះហើយបានជានៅពេលមានបញ្ហាបន្តិចបន្តួចពួកគេក៏ចាប់ផ្ដើមប្រើអាវុធភ្លាម មូលហេតុសំខាន់មួយទៀតដែលគេមិនអាចមើលរំលងបាននោះគឺការអនុវត្តច្បាប់នៅមានភាពធូររលុងមានជនដៃដល់ជាច្រើនបានរួចខ្លួនពីសំណាញ់ច្បាប់ជាបន្តបន្ទាប់ក្រោយពីការប្រើប្រាស់អាវុធបាញ់ឬសម្លាប់ក៏ដូចជាបង្ករបួសស្នាមដល់អ្នកដទៃដោយសារតែក្នុងបងឯងជនដៃដល់ខ្លះទៀតទទួលទោសទណ្ឌបន្តិចបន្តួចដែលមិនស័ក្តិសមនឹងទោសកំហុសរបស់ខ្លួននោះឡើយ ស្ថានភាពនេះក៏ជាបរិយាកាសអំណោយផលមួយដែរដែលធ្វើឲ្យជនដៃដល់មិនសូវរៀងចាល់ក្រៅពីនោះអំណាចទឹកប្រាក់ដែលនៅតែមានឥទ្ធិពលខ្លាំងនៅឡើយក្នុងសង្គមខ្មែរក៏ជំរុញឲ្យមនុស្សមួយចំនួនហ៊ានប្រព្រឹត្តល្មើសដោយមិនញញើតព្រោះសំអាងថាប្រាក់អាចជួយពួកគេឲ្យរួចផុតពីសំណាញ់ច្បាប់បានម្យ៉ាងទៀត ការគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធនៅមានភាពធូររលុងជួនកាលកម្លាំងប្រដាប់អាវុធត្រូវបានប្រើប្រាស់ដើម្បីការពារផលប្រយោជន៍ក្រុមហ៊ុនឯកជនជួនកាលទៀតបុគ្គលខ្លះបានយកតួនាទីជាកងកម្លាំងប្រដាប់អាវុធទៅរកប្រយោជន៍ផ្ទាល់ខ្លួនដូចជាក្នុងជំនួយខុសច្បាប់ជាដើមរីឯការគ្រប់គ្រងអាវុធជាផ្ទុះក៏នៅមានកម្រិតដែលងាយនឹងធ្វើឲ្យយុទ្ធភណ្ឌទាំងនោះធ្លាក់ទៅដល់ដៃជនល្មើស បញ្ហានេះបានបង្កផលវិបាកអវិជ្ជមានជាច្រើនផលវិបាកទី1វាបានបង្កលក្ខណៈងាយស្រួលដល់ការប្រព្រឹត្តបទល្មើសច្រើនប្រភេទនៅក្នុងសង្គមជាក់ស្ដែងអំពើប្លន់ការបាញ់បោះដោយងាយក្នុងទំនាស់បន្តិចបន្តួចរហូតដល់អំពើឃាតកម្មនានាដែលកើតមានឡើងជារឿយៗគឺជាភស្តុតាងស្រាប់អសន្តិសុខសង្គមនេះកំពុងតែគំរាមកំហែងយ៉ាងខ្លាំងដល់សុខភាពរបស់ប្រជាពលរដ្ឋ ចំណែកផលវិបាកទី2គឺវាបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់មុខមាត់និងកិត្តិយសរបស់កងកម្លាំងមានសមត្ថកិច្ចកម្ពុជាក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាទាំងមូលដែលមិនអាចគ្រប់គ្រងបញ្ហានេះបានទាំងស្រុងគេនឹងចាំបានថាការបាញ់ប្រហារពីសំណាក់ក្រុមចោរប្រដាប់អាវុធបានកើតឡើងយ៉ាងកក្រើកបន្តបន្ទាប់គ្នាកាលពីចុងឆ្នាំ 2015នៅក្នុងក្របខ័ណ្ឌទូតយ៉ាងប្រទេសភ្លាមៗនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យកម្លាំងមានសមត្ថកិច្ចទាំងអស់ បើកប្រតិបត្តិការទប់ស្កាត់និងបង្ក្រាបចំពោះអំពើប្លន់ប្រដាប់អាវុធជាបន្ទាន់ប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានអំពាវនាវឲ្យក្រសួងយុទ្ធភ័ណ្ឌនិងក្រសួងមហាផ្ទៃពិនិត្យឡើងវិញផងដែរចំពោះការស្នើលើកលែងទោសដល់ទណ្ឌិតដែលពាក់ព័ន្ធទៅនឹងអំពើប្លន់និងគ្រឿងញៀន គឺដោយសារតែវិធានការទាំងនោះហើយនិងដោយសារតែការវិវត្តរបស់ប្រទេសជាតិការប្រើប្រាស់អាវុធបាញ់បោះដោយសេរីនៅឆ្នាំ 2016 បានថយចុះគួរឲ្យកត់សម្គាល់បើទោះបីជាយ៉ាងណាក៏ដោយនៅឆ្នាំ 2017 នេះគេសង្កេតឃើញថាការប្រើប្រាស់អាវុធគ្មានច្បាប់ទម្លាប់បាញ់បោះដោយសេរីអាណាធិបតេយ្យនៅតែកើតមានជារឿយៗមិនទាន់ត្រូវបានលុបបំបាត់ទាំងស្រុងនៅឡើយទេដូច្នេះពេលនេះគួរតែដល់ពេលហើយដែលស្ថាប័នពាក់ព័ន្ធគួរចាប់ផ្ដើមគ្រប់គ្រងការប្រើប្រាស់អាវុធឡើងវិញ ក្រុមហ៊ុនអាកាសយានបានសម្ដែងការព្រួយបារម្ភចំពោះវិធានការរឹតបន្តឹងសន្តិសុខតាមយន្តហោះរបស់សហរដ្ឋអាមេរិកបណ្ដាក្រុមហ៊ុន
ទាំងនោះអាចនឹងចំណាយប្រាក់2000ដុល្លារប្រសិនបើអាសហរដ្ឋអាមេរិកសម្រេចហាមមិនអោយអ្នកដំណើរហោះមកពីគ្រប់ទីកន្លែងប្រើឧបករណ៍អេឡិចត្រូនិកតាមខ្លួនដំណាងក្រុមហ៊ុនអាកាសចរជុំវិញពិភពលោកក៏បានចោទសួរអំពីប្រសិទ្ធភាពនៃវិធានការសន្តិសុខនេះផងដែរក្រៅពីទស្សនកិច្ចការគម្រោងកំហែងប្រវត្តិកម្មតើវិធានការអាមេរិកមានបង្កប់ខ្លឹមសារនយោបាយអ្វីខ្លះ សម្រាប់បទអន្តរកម្មរបស់បូលីនដាវីតកាលពីថ្ងៃទី5ដល់ទី7មិថុនាកន្លងទៅនេះសមាគមអន្តរជាតិផ្នែកដឹកជញ្ជូនតាមផ្លូវអាកាស IATA បានរៀបចំមហាសន្និបាតលើកទី73របស់ខ្លួននៅទីក្រុងកងគុនប្រទេសមិចស៊ីសមាគមនេះមានក្រុមហ៊ុនអាកាសចរចំនួន 270ចម្រាមជាសមាជិកប្រធានបទនៃជំនួបនេះគឺតទៅនឹងបញ្ហាសន្តិសុខនិងការគម្រាមកំហែងពីប្រហារភេរវកម្មពីសំណាក់ពួកជីហាត់ជ្រុលនិយមការជឿរឿងប្រធានបទនេះមកជាជាភាសាគឺមិនមែនជាភា
ទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុគន្ធាតាសារព័ត៌មាននៅក្នុងស្រុកខ្មែរចុះផ្សាយរំលឹកខ្លះសូមស្ដាប់ការថតទីបាយដូចតទៅ
សម្រាប់ថ្ងៃច័ន្ទដើមសប្តាហ៍នេះកាសែតនៅស្រុកខ្មែរបានឲ្យតម្លៃខ្ពស់លើរឿងបោះឆ្នោតសម្រាប់តំបន់មុខរៀងរៀងខ្លួនកាសែតខេមបូឌៀដេលីបានឲ្យចំណងជើងធំៗថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងចាប់ផ្តើមរាប់សន្លឹកឆ្នោតឡើងវិញនៅក្នុងថ្ងៃនេះបាទតាមខេមបូឌៀដេលីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជបល់នឹងចាប់ផ្តើមរាប់សន្លឹកឆ្នោតឡើងវិញនៅទូទាំងប្រទេសនៅថ្ងៃនេះសម
ពីកោជបកក្តីក៏គណៈបកប្រជាជនកម្ពុជាកំពុងអះអាងថាខ្លួនបានឈ្នះអាសនៈចំនួន 23 រដ្ឋសមាគមជាបានបញ្ជាក់ថាបន្ទាប់ពីទទួលសម្ភារៈឯកសារបោះឆ្នោតពីគណៈកម្មាធិការរាជធានីខេត្តរៀបចំការបោះឆ្នោតទាំង23 ងារមកមើលកាសែតភ្នំពេញពោះវិញនៅថ្ងៃនេះកាសែតនេះមិនបានឲ្យតម្លៃទៅលើរឿងរ៉ាវទាំងអស់នេះទេសម្រាប់ទៅមុខរបស់ខ្លួនផ្ទុយទៅវិញកាសែតបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរឿងលោកញឹកប៊ុនឆៃទៅថៃក្រោយលោកហ៊ុនសែនស្នើដកតំណែងបើតាមភ្នំពេញពោះលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករូបរមជាតិត្រូវបានគេប្រាប់ថាកំពុងស្ថិតនៅក្នុងប្រទេសថៃបន្ទាប់ពីមានការបញ្ចប់មុខតំណែងរបស់លោកដែលមានឋានៈស្មើឧបន
ដែលបានចូលរួមក្នុងការបង្កើតកាសែតនេះក៏ប៉ុន្តែសម្រាប់កាសែតខេមបូឌៀដេលីវិញវាគ្រាន់តែជារឿងតូចមួយប៉ុណ្ណោះព្រោះថាកាសែតនេះបានចូលទៅដាក់នៅទំព័រខាងក្នុងក្រោយគេឯណោះដោយដាក់ចំណងជើងថាលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមរុំជាតិត្រូវបានដកទួនាទីជាទីប្រឹក្សារដ្ឋាភិបាល ងាកចេញពីខ្នងកាសែតមកមើលទំព័រមុខកាសែតវិញម្ដងគឺកាសែតខេមបូឌៀដេលីបានចាប់អារម្មណ៍រឿងតាក់ទងទៅនឹងគិតកម្មលោកបណ្ឌិតកែមលីការពីចិត្តមួយឆ្នាំមុនកាសែតបានរំលេចរូបភាពខ្នាតមួយស៊ុមមួយសន្លឹកបង្ហាញពីគិតកោធ្វើសកម្មភាពបាញ់ប្រហារទៅលើលោកកែមលីនៅក្នុងហាងលក់អីវ៉ាន់នៅក្រសាំងកាតិចស្តុបបូគោហើយនៅខាងក្រមរូបភាពនេះកាសែតបានសរសេរចំណងជើងថាចៅក្រមអាមេរិកកំណត់អសានវិទ្យសម្រាប់លោកសំរងស៊ីក្នុងសំណ
ដែលបានកំណត់អសនវិទ្រឹមថ្ងៃទី 25ខែមិថុនាសម្រាប់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងការដាក់ជូនផតាំងនិងសំណើបន្ថែមសម្រាប់ព័ត៌មាននៅក្នុងបណ្ដឹងផ្លូវច្បាប់របស់លោកដែលប្តឹងក្រុមហ៊ុនព្រេងជីវរ៉ុនជាក្រុមហ៊ុនព្រេងដ៏ធំនៅអាមេរិកពាក់ព័ន្ធនឹងការធ្វើឃាតលោកកែមលីកាលពីខែកក្កដាឆ្នាំមុន កាសែតភ្នំពេញប៉ុស្តិ៍បានចាប់អារម្មណ៍ទេរឿងនេះសម្រាប់តំពងមុខរបស់ខ្លួនរឿងធំរបស់ភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺរឿងពលរដ្ឋចាក់ចែងពីអាគារបដិញកាសែតបានបង្ហាញរូបភាពមួយស្រឹកធំពីលោកជាសភារ៉ារដ្ឋមន្ត្រីក្រសួងដែនដីលើកដៃសំពះពលរដ្ឋនៅមុខកាមេរ៉ាទូរទស្សន៍និងទូរស័ព្ទរបស់ពលរដ្ឋរឿងរ៉ាវនេះកាសែតមិនលម្អិតបន្តិចណាមួយទេនៅលើតំពងមុខតែពឹសដាក់ខ្លាំងនៅតំពងខាងក្នុងរបស
ដែលសិតសឹងតែជារឿងតាក់ទងទៅនឹងគណៈបកប្រឆាំងនោះគឺរឿងក្រុមអ្នកវិភាគថាCNRP មានឱកាសខ្លាំងឈ្នះឆ្នោតឆ្នាំក្រោយចំណែករឿងមួយទៀតនោះគឺCNRP នឹងប្រគល់យោបាយដោយកំភ្លឹងធំពេលបោះឆ្នោតឆ្នាំក្រោយ ព្រមទាំងបានដកស្រង់ប្រសាសន៍របស់លោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិមកចុះផ្សាយថាចំណុចមួយចំនួនទៀតនៃកម្មវិធីនយោបាយរបស់គណៈបកប្រឆាំងត្រូវបានរៀបចំរួចហើយដោយហៅថាកំភ្លឹងធំសម្រាប់បាញ់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជាតិឆ្នាំក្រោយឆ្ពោះទៅរកជោគជ័យធំដើម្បីគ្រប់គ្រងប្រទេស
ក៏ពីកាសែតភ្នំពេញប៉ុកដែលលើកឡើងពីចំណុចពិសេសរបស់គណៈបកប្រឆាំងការសិតកម្ពុជាថ្មីអានេះវិញក៏មិនន້ອຍដែរដោយលើកឡើងពីចំណុចពិសេសរបស់គណៈបកកណ្ដាលនៃវិញតាមរយៈវេបសាយព័ត៌មានរបស់ខ្លួនកាសែតនេះបានសរសេរចំណុចជើងថាអ្នកនាំពាក្យ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង មិនយុទេអាគីបូឌីងដែលបានសល់ពីសម័យសង្គមរាជនិយមនិងត្រូវវាកំទេចចោលក្នុងរូបភាពអភិវឌ្ឍពលរដ្ឋអរុណអាគីបូឌីងបាននាំគ្នាចាក់ចេញពីផ្ទះជាមួយនឹងសំណងសំរុំពីក្រុមហ៊ុនជប៉ុនប៉ុន្តែអ្នកខ្លះមានអារម្មណ៍ក្តុកលួដែរចំពោះការវាកំទេចសំណងចាស់មួយនេះដែលឡែកចំពោះអ្នកស្រឡាញ់រូបថតវិញពួកគេជាច្រើនអ្នកបាននាំគ្នាចុះទៅថតអាគីបូឌីងនេះទុកមុនសំណងនេះបានបាត់រុករៀងសូមស្ដាប់បទយូហ្គាដែលរៀបចំជូន
ដែលអ្នករស់នៅក្នុងអាគារនេះកំពុងរើវ៉ាន់ចេញទៅកាន់លំនៅឋានថ្មីបន្ទាប់ពីពួកគាត់បានយល់ព្រមលោកផ្ទះទៅឲ្យក្រុមហ៊ុនជប៉ុនជាមួយនឹងម៉ាស៊ីនថតម៉ាកកាណុងយុវជនដែលស្រឡាញ់អាជីពថតរូបលោកវិសាបាននិយាយប្រាប់ខ្ញុំពីគោលបំណងដែលគាត់ត្រូវថតរូបអាគារចាស់សត្រុតត្រោមនេះទុកថាអាគារនេះវាអាគារដូចប្រវត្តិសាស្ត្រដែរបើយើងបាត់បង់ទៅគេថាគួរឲ្យស្ដាយដែរអញ្ចឹងពួកខ្ញុំចង់សំហូបនឹងទុកដ
อนุสาวรีย์มวยเองจังนะบ่าไอ้มาทอดสิครบหรือก็ทอดสิไอกระจุนเด้สิเนี่ยทอดสิไอกระจุนนี่มันบ่ได้เอามาในไอบ่าเต็มๆติดหมดจังได๋นะบ่าคือมีเนี่ยทอดเต็มๆติดนะเคยมีเนี่ยทอดเฉอาชีพด้วยนี้เอาไว้ได้ยืนปดาวดกาทอดทั้งทอดอากีทั้งมูหรือก็ทอดประตูประตูทอดกะไหลไอ้ก็ยังปดาวดทั้งอ้อหม่องจังนี่ทั้งมูหม่องจังนึ้ถ้าอากีอาถ้าโยตึกตุ๊ก ជាឯកសារឬក៏យកទៅតាំងពីផអីទេមើលទៅខណៈទុកជាឯកសារបាទបងសូមជម្រាបថាអាគីបូឌីនជាសំណង់ចាស់មួយដែលបានសាងសង់នៅក្នុងទសវត្សឆ្នាំទី 60នៅក្នុងរបបសម័យសង្គមរាស្ត្រនិយមដែលដឹកនាំដោយសម្តេចព្រះនរោត្តមសីហនុជាសម័យមួយដែលស្ថាបត្យកម្មខ្មែរមានការរីកចម្រើនអាគីបូឌីនឬអាគីសបានបើកសម្ពោធនៅឆ្នាំ 1666ប្រជាបរតនៅក្នុងអាគីបូឌីងបាននិយាយថានៅមុនការសម្រេចចិត្តលុបផ្ទះរបស់ពួកគាត់ទៅឲ្យក្រុមហ៊ុនជប៉ុនដោយស្ម័គ្រចិត្តនោះអញ្ញាធិបបានប៉ុនប៉ងឲ្យពួកគាត់ចេញពីអាគីនេះជាច្រើនលើកច្រើនសារមកហើយអូខ្ញុំនៅសាងសំណង់ទេពលរដ្ឋម្នាក់បានបញ្ជាក់នៅពេលគាត់ត្រូវឯបានចេញពីផ្ទះក្រោយការសម្រេចចិត្តលុបផ្ទះក្នុង 1 ម៉ែត្រទេ 1400ដុល្លារនោះថា จ้าทำไมยังยืนถามตั้งบุกเกอยืนเจนยืนเจนตั้งนะตั้งจังเลยนะปัญตาตอนเด็กมึงไงเกิดดอกดาหนึ่งบุกเด้งเต็งหอดเกี่ยทานเกี่ยทานเจ้าทานเจ้าทานเจ้าหอดตามบ้านเราได้ยืนเจนจังเจนได้จ้าไม่ยืนจังเจนได้จังเลยหวยไหลรอซีเกสูน่ะไอจังเตยถึงไอเตยเวียนเตยกับไปบานเตยเวียนแม่นบานมาเคยเราเป็นตลอดไงยืนมาชามาดาวิ่งบานจังนะมันอยู่เตะกี่จ้า ជាប្រវត្តិសាស្ត្រមួយនេះនឹងត្រូវវាយកំតិចចោលក្រោមគម្រោងវិនិយោគដើម្បីអភិវឌ្ឍទីតាំងអាគារបូឌីងនឹងត្រូវសាងសង់អាគារថ្មីចំនួនជាខុនដូនិងទីផ្សារទំនើបមកនេះជាអ្នកថតរូបម្នាក់ទៀតដែលបានចុះទៅផលិតរូបថតអាគារបូឌីងនេះទុកដែរអញ្ចឹងទីតិចទីតិចកន្លែងនេះទៅជាតំបន់មួយដែលតំបន់ស្អាតហើយនិងតំបន់ដែលអភិវឌ្ឍអញ្ចឹងចាទិដ្ឋភាពដែលកម្រនឹងឃើញនេះនឹងត្រូវបាត់បង់បាទ
đòi chúng nó lại đòi lo vấn và chẳng lại ní cứ dân thử gì chăm tết nhóm khơi ôn ba ôn còn đôi chị bon bon còn mà vô tết tập hiệp nên tặng à mấy chị tục chị tục chuyện cũng sao thì mở thoát và mang ngay từ nãy chắp và rom thoát tới khơi chắp và rom chừng kia chúng mình nào plong tặng à nó cứ sẹm tặng nhóm ấy nè mà nhóm anh đang bon bon dân đầu tây sẹm nhóm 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 sừng kết khơi kê nhóm thoát nhóm tay tay su bon bon còn nơi ru nơi su là ta còn miền làm như nào nè khác có tha sờ bãi chất trong ca từ cái lạnh thấm mây chẳng còn nhạc khác từ cái lạnh được bờ rây AFC chẳng cái nào bóng bàn chẳng còn đang ở tiền thắng sạch chiến thắng này hay hay bên trái quật mình ở rong mũi tiếp cái đó có đủ còn thà quật nâng bay mật hẹ nơi chật khôn quật nữa còn thà mật hẹ mà rồi cho năm mà còn chẳng còn nâng bay nhạc lá nhạc khác từ từng chơi nhạc khác từ phải liêm AFC đấy nó bóng chẳng quật mình là rong cọc đuôi như này chẳng bây giờ phăng nhom chẳng thò nó cứ phăng đại quật nam mình nhấm nâng phăng nửa ca sau đây nửa mật tập hiệp bạc quật này xung chụp điệp thà kia bên đỉnh trời bàn rót hà phi ba anh nhạt ở cầm hồn chụp phấn chụp thà arakawa với cà vinh yuk đại miền ca sầm róp sầm rúa bị luộc rót mình trái cơ xương đại lấy nửa cờ rụp pin như cám nâng sầm nằng cà vinh thằng này thì đập khai mỹ thô nà ní រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារាបានជួបពិសាអាហារសាមគ្គីជាមួយនឹងប្រជាពលរដ្ឋដោយទទួលទាននំបញ្ចុកកញ្ញាលោកច័ន្ទមករាមានសហការី3 4នាក់ទៀតគាត់បានចុះទៅថតអាគារបដិញ្ញាដែរនៅមុនអាគារនេះត្រូវបានគេវាយកំទេចនោះកញ្ញាបានចំណាយពេលជាច្រើនខែមកហើយក្នុងការចុះទៅថតសកម្មភាពអ្នករស់នៅក្នុងអាគារបដិញ្ញានេះមុនដែលពួកគេចាក់ចេញ ខ្ញុំមកផ្ដិតយកទៅទិភាពបងប្អូនដែលរស់នៅអាគារនេះមុនពេលគាត់ចាក់ចេញចាឲ្យគោបំណងរបស់ក្រុមខ្ញុំមកពេលនេះគឺយើងផ្ដិតយករូបភាពបែបដូចជាឯកសាររក្សាទុកឲ្យពីព្រោះអាគារមួយនេះវានឹងត្រូវកែប្រែទៅជាអាគារផ្សេងទៀតយើងអត់ដឹងថ្ងៃមុខប៉ុន្តែរូបថតនិងរក្សាការចងចាំទាំងអស់មែនទែនទៅកញ្ញាលោកច័ន្ទមករា គាត់មិនត្រឹមតែថតនៅពេលថ្ងៃនោះទេគាត់បានចំណាយពេលវេលារបស់គាត់ទាំងថ្ងៃទាំងយប់នៅពេលខ្លះដើម្បីប្រដិតយករូបភាពនេះទុកជាអនុស្សាវរីយ៍ពួកខ្ញុំមកថតចិត្តមួយខែតាំងពីយើងដឹងតំណឹងហ្នឹងហើយយើងមកសឹងតែថារាល់សប្តាហ៍ប៉ុន្តែមិនប្រកាសថាលើកណាមកសឹងតែបានរូបតែមានលើកណានោះមកពេញថ្ងៃក៏អត់បានរូបដែរអញ្ចឹងមានថាការចិត្តចង់បានរូបយ៉ាងម៉េច ជាទូទៅយើងមានប្រធានបទរបស់យើងរៀងខ្លួននៅក្នុងការយើងបង្កើតជាគេហៅថាផ្នែកឯកសារនៃរូបភាពនឹងហើយសម្រាប់ខ្ញុំដោយសារខ្ញុំផ្ដោតលើកុមារអញ្ចឹងរូបភាពរបស់ខ្ញុំភាគច្រើននៅលើកុមារថតតែកុមារអញ្ចឹងទៅណាកុមានឹងអាគីបូឌីងអញ្ចឹងទៅចានឹងហើយហើយបានអីខ្លះកុមានឹងអាគីបូឌីងហ្នឹងកុមារតែត້ອງមួយកុមារគឺខ្ញុំបានចាប់អារម្មណ៍ឃើញតែត້ອງមួយគាត់ទៅសាលារៀនត្រឡប់ពីសាលារៀនគាត់លេងអីគេខ្លះអញ្
ខ្លះវានៅត្រឹមខ្សែឡាយអនុវត្តអីអញ្ចឹងអញ្ចឹងការចាក់ចេញនេះវាអាចទៅដល់ផលពីរយ៉ាងគឺវិជំនាញនិងអវិជំនាញដូចគ្នាកុមារខ្លះគាត់អាចខកខានឆ្នាំសិក្សាបកគាត់ដោយសារតែពេលគាត់ចេញទៅហ្នឹងគឺគាត់អត់ទាន់ចប់ចូលមេទេហើយគ្រូសាស្ត្រគាត់មិនអាចមានលទ្ធភាពរកផ្ទះចិត្តចិត្តនៅក្នុងភ្នំពេញគាត់អាចទៅឆ្ងាយពជាបរតិចរិនបានចាក់ចេញពីអាគីបូឌីងដែលរីករាយជាមួយនឹងការវិនិយោគដែលមានការពិភាក្សាជាមួយ
នេះជាគម្រោងវិនិយោគមួយដែលមានការយល់ព្រមពីបរិវត្តខុសពីគម្រោងវិនិយោគមួយចំនួននៅក្នុងរាជធានីភ្នំពេញដែលបរិវត្តមិនដឹងហើយមិនយល់ព្រមនោះក៏ប៉ុន្តែនៅពេលចាក់ចេញពីអាគីបុឌិញឬអាគីសនេះបរិវត្តក៏មានការក្រឹបក្រួលនៅក្នុងអារម្មណ៍នោះដែរពួកអើយឃើញគេវាយបុឌិញតែផ្នែកហោះចុះបានយើងរស់នៅតាំងពីទទួលក្រោយឆ្មាមកហើយបានតែបីតែយើងពេញចិត្តដែលលក់ឲ្យ គាត់មិនគាត់ទិញអញ្ចឹងយើងពេញចិត្តមិនក៏យើងនៅតែស្រឡាញ់ទិញអញ្ចឹងឡើងធ្លាប់រស់នៅតាំងពីតូចតូចមកស្គាល់អ្នកជិតខាងអីផ្សេងផ្ទះបដិញ្ញចាមិនក៏ស្រឡាញ់គ្នាណាឥឡូវបែកគ្នាណាទៅយើងខ្លួនដូចបែកទៅកូនត្រីពលរដ្ឋមានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr
លោកស្រីនាងកញ្ញាកម្មវិធីព័ត៌មានសម្រាប់ព្រឹកនេះបានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណអ្នកភ្នាក់ងារភារបស់អនឡាញនៅក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ចាប់ពីម៉ោង 8:30 តទៅជាព័ត៌មានភាសាបារាំងចំណែកនៅម៉ោង 8:30និង 30 នាទីជាព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់មួយម៉ោងម្ដងអរគុណសិហាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសពេលនេះខ្ញុំអេងគីមហុងនឹងសហការីទាំងអស់នៃវិទ្យុបារាំងសូម